អាយុដមអភិសន្តិបណ្ឌិតសសុខាផ្ដាំនិស្សិតនគរបាលជ័យលាភីកំប្រព្រឹត្តទង្វើដែលពលរដ្ឋមិនគ្រប់ត្រួត KFA គឺជាក្រុមហ៊ុនអចលនៈទ្រព្យឈានមុខគេនៅកម្ពុជាជាប់នឹងអំណរសាទរនិស្សិតជ័យលាភីថ្នាក់បរិញ្ញាបត្រវិទ្យាសាស្ត្រនគរបាលចំនួនទី11និងថ្នាក់បរិញ្ញាបត្រជំនាញគ្រប់គ្រងពន្ធនាគារចំនួនទី2នៃបណ្ឌិតសភានគរបាលកម្ពុជានាព្រឹកថ្ងៃទី9ខែកក្កដាឆ្នាំ2024នេះអាយុដមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានផ្ដល់ការរំលឹកដាស់តឿនដល់និស្សិតនគរបាលទាំងអស់កុំប្រព្រឹត្តទង្វើទាំងឡាយណាដែលប្រជាពលរដ្ឋមិនគ្រប់ត្រពីព្រោះក្នុងរយៈពេលចុងក្រោយនេះមានមន្ត្រីនគរបាលមួយចំនួននៅតែបន្តប្រព្រឹត្តកំហុសដោយចេតនារហូតទទួលទណ្ឌកម្មខាងវិន័យនិងត្រូវបណ្ដេញចេញពីក្របខ័ណ្ឌអាយុដមអភិសន្តិបណ្ឌិតបានមានប្រសាសន៍ថានិស្សិតនគរបាលជ័យលាភីដែលត្រូវបានប្រកាសតាំងសុពជាមន្ត្រីនគរបាលជាតិត្រូវបំពេញតួនាទីស្របតាមច្បាប់និងវិន័យនគរបាលជាតិកម្ពុជាពលគឺត្រូវតែផ្ដល់ភាពកក់ក្ដៅជូនប្រជាពលរដ្ឋឲ្យអស់ពីលទ្ធភាពអាយុដមអភិសន្តិបណ្ឌិតបានផ្ដល់ការពន្យល់ងាយងាយទៀតថាឯកសណ្ឋានរួមទាំងសាក់លើស្មារបស់មន្ត្រីម្នាក់ម្នាក់មិនមែនស្លៀកពាក់ដើម្បីបង្ហាញអំនួតនិងភាពអស្ចារ្យអ្វីនោះទេពីព្រោះភាពអស្ចារ្យពិតប្រាកដគឺអាស្រ័យលើគុណភាពនៃការបំពេញការងារបម្រើផលប្រយោជន៍ប្រជាពលរដ្ឋពីវេទិកាអធិបតីនោះដែរឯកឧត្តមអភិសន្តិបណ្ឌិតសសុខាក៏បានទាញចំណាប់អារម្មណ៍និស្សិតជ័យលាភីរួមទាំងនិស្សិតនគរបាលដែលកំពុងសិក្សាត្រូវមានស្មារតីគោរពចំពោះការលះបង់របស់អ្នកមានគុណគឺមាតាបិតានិងក្រុមគ្រួសារដែលតែងតែខិតខំគ្រប់បែបយ៉ាងដើម្បីឲ្យពួកគេទទួលបានការសិក្សាតាំងពីតូចមកទំរាំមានឱកាសបានមកចូលរួមក្នុងពិធីនិងឃើញដោយផ្ទាល់នូវជោគជ័យនៃការសិក្សារបស់ពួកគេដែលពេលនេះបានក្លាយជានគរបាលជាតិនិងត្រៀមចេញទៅបំពេញការងារបម្រើជាតិនិងប្រជាជនដោយក្តីប្រាថ្នាក្នុងឱកាសនោះដែរអាយុដមអភិសន្តិបណ្ឌិតក៏បានផ្ដល់អនុសាសន៍ឲ្យបណ្ឌិតសភានគរបាលកម្ពុជាបន្តយកចិត្តទុកដាក់កិច្ចការកំណែទម្រង់ស្របតាមគោលនយោបាយរាជរដ្ឋាភិបាលនិងបរិបត្តិឌីជីថលក្នុងនោះត្រូវត្រៀមលក្ខណៈពិនិត្យចំណុចល្អៗក្នុងសៀវភៅគោលនៃការបណ្ដុះបណ្ដាលនគរបាលសង្ខបុរីវិភាគនិងវិដំឡៃគុណភាពនៃការបណ្ដុះបណ្ដាលនិស្សិតរយៈពេល4ឆ្នាំពង្រឹងគ្រូបន្តវេនភ្ជាប់ដោយការលើកទឹកចិត្តនិងត្រូវអញ្ជើញស្នងការនគរបាលរាជធានីខេត្តមកធ្វើបទឧទ្ទេសនាមអំពីបទពិសោធន៍ផ្ទាល់ដល់និស្សិតនគរបាលអាយុដមក៏បានប្រកាសជួយសាងសង់អគារស្នាក់នៅរបស់សាស្ត្រាចារ្យនិងគ្រូនគរបាលនៅបណ្ឌិតសភានគរបាលកម្ពុជាផងដែរThe best burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ